Xong chim rượu xua, con chị tìm sẵn lạnh tặng ác nế. Chà ác con bà ăn xong rạp bê vỡ liếp rực như dư mặt to chụp chung khnế. Hai dư nâng xin chân kết nơi bà phô bà chăm thầy. Chà xong ác rực ní con tặng ác nế tự tụ bàm bà nhạc bì bà ăn. Nà vầy đề xong khăn nô xong ác bà vinh yên bà rực sân nơi trúng. Bàn dương cung con bà chân nông con tặng ác nế. Chà ác lấy xong con bàn tự đập bà phô bà chăm thầy chì mùi nâng ác rú tặng ác nế. ប្រពោប្រចាំថ្ងៃថ្ងៃទី 3 ខែមេសាចំណងជើងខ្ញុំសំឡឹងមើលគ្រប់ទិសទីចូលនាំគ្នាមកស្ដាប់ដំបូន្មានរបស់យើងយើងនឹងចាក់បង្ហូរវិញ្ញាណរបស់យើងលើអ្នករាល់គ្នាហើយយើងនឹងបង្ហាញឲ្យអ្នករាល់គ្នាស្គាល់ចំណេះរបស់យើងព្រះគម្ពីរសភាសិតជំពូក 1 ខ 21 អាមែនតើប្អូនដឹងទេ ថាប្រជាម្ចាស់គង់នៅគ្រប់ទីកន្លែងទោះបីប្អូនមើលព្រះអង្គមិនឃើញក៏ដោយប្អូនសម្លឹងមើលគ្រប់ទិសទីប្អូនអាចឃើញសញ្ញាសម្គាល់នៃវត្តមានរបស់ប្រជាម្ចាស់ដើមឈើការបាក់សាបាក់សៃនិងមេអំបៅសុទ្ធតែរំលឹកយើងអំពីសេចក្តីស្រឡាញ់របស់ប្រជាម្ចាស់និងព្រះបន្ទូលដែលព្រះអង្គសន្យា គ្រប់ពេលដែលប្អូនមើលឃើញអ្វីៗដែលប្រជាម្ចាស់បានបង្កើតចូលនឹកចាំថាព្រះអង្គគង់ជាមួយប្អូនទោះបីខ្ញុំសម្លឹងមើលទៅទីណាក៏ដោយក៏ខ្ញុំមិនស្គាល់ដែរប៉ុន្តែខ្ញុំបានឃើញស្នាព្រះហស្ថរបស់ប្រជាម្ចាស់មាននៅក្នុងផ្កាបាក់សាបាក់សៃនិងដើមឈើអាមែន អរគុណព្រះអង្គសម្រាប់ព្រះបន្ទូលព្រឹកនេះសូមកូនបានបិទភ្នែកហើយយើងនឹងអធិដ្ឋានបព្វតប្រជាម្ចាស់នៃយើងខ្ញុំដែលគង់នៅឋានសួគ៌ទូមង្គមយើងខ្ញុំអរគុណទ្រង់សម្រាប់ព្រះបន្ទូលព្រឹកនេះឲ្យកូនតអស់គ្នាបានស្ដាប់ឮអំពីព្រះវិញ្ញាណទ្រង់គង់នៅជាមួយព្រះអង្គអើយកូនតអស់គ្នាប្រហែលជាគិតថាតើព្រះអម្ចាស់ទ្រង់គង់នៅកន្លែងណាហើយអ្វីបានជាយើងមិនអាចមើលឃើញព្រះអម្ចាស់ ដោយភ្នែកទទេបានត្បិតទ្រង់គឺជាព្រះវិញ្ញាណហើយទ្រង់គង់នៅជាមួយនឹងយើងទាំងអស់គ្នាគ្រប់ទីកន្លែងព្រះអង្គអើយទោះបីជាគង់ទាំងអស់គ្នាមិនអាចមើលឃើញព្រះអម្ចាស់ដោយភ្នែកទទេក៏ដោយក៏ប៉ុន្តែសូមគង់បានដឹកចាំអំពីរុក្ខជាតិដែលនៅជុំវិញខ្លួនក៏ដូចជាសត្វទាំងឡាយដែលរស់នៅលើផែនដីនេះគឺជាសញ្ញាសម្គាល់នៃវត្តមានរបស់ព្រះជាម្ចាស់ ឲ្យយើងបានឃើញអំពីដើមឈើផ្កាឬក៏បាក់សាបាក់សីទាំងឡាយនោះហើយគឺសុទ្ធតែបង្ហាញអំពីសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ចំពោះកូនទាំងអស់គ្នាដូច្នេះសូមឲ្យកូនទាំងអស់គ្នាបាននឹកចាំអំពីព្រះដែលបានបង្កើតយើងឲ្យមានជីវិតនៅលើផែនដីនេះហើយព្រះអង្គទ្រង់ថែមទាំងគង់នៅជាមួយនឹងយើងគ្រប់ពេលវេលាគ្រប់ទីកន្លែងផងដែរ ព្រះអង្គអើយកូនអរគុណទ្រង់ក៏សូមថ្វាយការអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន